មេលបែងឈ្មោះឌីបើកសាំងវៀនបញ្ចូលមួនខ្នាតធំដំណើរការយ៉ាងរលូនស្មាតតកិច្ចពាក់ព័ន្ធមិនហ៊ានបង្ក្រាបហ្វ្រេស៊ីទឹកសណ្តែកប្រាសណ្តែកច្រើនជាងគេទឹកសណ្តែកខាប់ជាងគេជម្រើសយកតែសណ្តែកលេខ 1 សិកដីរីកាពីប្រជាពលរដ្ឋបានឲ្យដឹងថាឈ្មោះឌីជាមេលបែងស៊ីសងបានអួតអាងប្រាប់អធិជនរបស់ខ្លួនថាខ្លួនបានរត់ការជាមួយសមាជិកក្រុមលំដាប់ថ្នាក់គ្រប់ច្រកលហអស់ហើយដូច្នេះគ្មានសមាជិកណាមកបង្ក្រាបទេហេតុនេះហើយទើបមេការសង្វៀនបញ្ជូលមួនឈ្មោះអ៊ុននិងឈ្មោះយ៉ាន់អាចដំណើរការលបាយបញ្ជូលមួនក្នុងភូមិជើងទឹកឃុំរំចេកស្រុកព្រះស្ដាច់តាមអំពើចិត្តគ្មានខ្លាចក្រែងអ្វីទាំងអស់រីឯនីប៉ុនគរបាល
ង្រ្កាប់លបែងស៊ីសងខុសច្បាប់ដើម្បីពង្រឹងសន្តិសុខសង្គមនោះទេប្រជាពលរដ្ឋរស់នៅភូមិជើងទឹកឃុំរំជើកស្រុកព្រះស្ដេចខេត្តព្រៃវែងបានសម្ដែងសេចក្តីព្រួយបារម្ភយ៉ាងខ្លាំងពីបញ្ហាអសន្តិសុខសង្គមព្រោះលបែងស៊ីសងខុសច្បាប់កើតឡើងយ៉ាងរាលដាលហើយមន្ត្រីអាជ្ញាធរនិងសមត្ថកិច្ចថ្នាក់ឃុំថ្នាក់ស្រុកមិនចាត់វិធានការទប់ស្កាត់ឡើយប្រជាពលរដ្ឋក្នុងភូមិជើងទឹកបានឲ្យដឹងថាក្នុងមូលដ្ឋានពួកគាត់មានបុគ្គលម្នាក់ឈ្មោះ D បើកសង្វៀនបញ្ជូលមន់ខ្នាតធំដំណើរការយ៉ាងរលូនហើយមានអ្នកចូលរួមលេងល្បែងបញ្ជូលមន់យ៉ាងពពាក់ពពូនជារៀងរាល់ថ្ងៃហេតុនេះហើយទើបប្រជាពលរដ្ឋអំពាវនាវឲ្យលោកព្រំសន្ធរស្នងការនគរបាលខេត្តព្រៃវែងចាត់វិធានការបង្ក្រាបល្បែងស៊ីសងក្នុងឃុំរំចេកស្រុកព្រះស្ដេចជាបន្ទាន់ដោយសារប្រួយបារម្ភពីបញ្ហាអសន្តិសុខសង្គមទើបប្រជាពលរដ្ឋអំពាវនាវឲ្យលោកឧត្តមស្នេយតោព្រំសន្ធរស្នងការនគរបាលខេត្តព្រៃវែងនិងលោកជាសុមេធីអភិបាលខេត្តព្រៃវែងចាត់វិធានការបង្ក្រាបល្បែងស៊ីសងក្នុងឃុំរំចេកឲ្យបានឆាប់និងប្រកបដោយប្រសិទ្ធភាពដើម្បីពង្រឹងសន្តិសុខសង្គមប្រជាពលរដ្ឋបានលើកឡើងថាសមត្ថកិច្ចនិងមន្ត្រីអាជ្ញាធរថ្នាក់ឃុំថ្នាក់ស្រុកមិនចាត់វិធានការបង្ក្រាបល្បែងស៊ីសងខុសច្បាប់ដើម្បីពង្រឹងសន្តិសុខសង្គមឲ្យស្របតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង7ចំណុចនោះទេហេតុនេះហើយទៅបុគ្គលឈ្មោះ D ព្រមទាំងប៉ាពួកឈ្មោះអ៊ុននិងឈ្មោះយ៉ានអាចបើកសង្វៀនបញ្ជូលមន់ក្នុងភូមិជើងទឹកឃុំរំចេកតាមអំពើចិត្តឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy Winter Melon Refreshing Cools